ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកជាងសាងសង់បន្ទប់ជួលដែលមានទទួលមកដាច់ទាំងដែកនិងសំណង់ហើយនឹងសម្រាប់ពុកម៉ែបងប្អូនដែលមានកម្រងចង់សាងសង់បន្ទប់ជួលពុកម៉ែបងប្អូនប្រកាសជាឆ្ងល់ថាយើងធ្វើបន្ទប់ជួលរបៀបម៉េចដើម្បីយើងឆាប់បានលុយចំណេញបាទពុកម៉ែបងប្អូនអាចតាក់ទងមកខាងក្រុមជាងណារិតបានដែលមានបទពិសោធន៍ផ្នែកបន្ទប់ជួលយូរឆ្នាំបាទពុកម៉ែបងប្អូនអាចពិភាក្សាឬក៏សិក្សាជាមួយនឹងជាងណារិតបានថ្ងៃនេះដែរក្រុមជាងណារិតបានមកតឡើងបន្ទប់ជួលឬសាងសង់បន្ទប់ជួលជូនបងប្រុសបាននៅខាងខេត្តកំពង់ស្ពឺបាទចំនួន23បន្ទប់បងប្រុសគឺតម្លាក់ការងារនេះឲ្យប្អូនបាទគឺមកដាច់តែម្ដងបាទទាំងដែកទាំងសំណង់ទាំងពិដានបាទទាំងទ្វារបាទគឺយើងនិយាយរួមទៅគឺយើងមកដាច់តែម្ដងហើយសម្រាប់ពុកម៉ែបងប្អូនចង់សាងសង់បន្ទប់ជួលឆាប់ចំណេញបាទពុកម៉ែបងប្អូនអាចសាកសួរក្រុមជាងណារិតបានបាទបន្ទប់ជួលនេះគឺយើងធ្វើប្រភេទសំណង់ស្រាលយើងចំណាយតិចឆាប់បានលុយចំណេញមកវិញចំពោះសម័យកាលនេះគឺបន្ទប់ជួលបាទភាគច្រើនអតិថិជនគឺគាត់ជួលរកតែជាន់ក្រោមជាន់ផ្ទាល់ដីទេបាទសម្រាប់ជាន់លើបាទគឺអតិថិជនគាត់កម្រជួលគាត់ដោយសារគាត់ពិបាកឡើងចុះទី1គឺពិបាកគាត់ឡើងម៉ូតូបាទហើយសម្រាប់ពុកម៉ែបងប្អូនត្រូវការជាងដែលមានបទពិសោធន៍បន្ទប់ជួលអាចតាក់ទងមកក្រុមជាងណារិតបានសូមអរគុណសូមជម្រាបលា